សួស្តីបងប្អូនទាំងអស់គ្នាយើងវិលត្រឡប់មកជួបគ្នាម្ដងទៀតហើយដោយនៅក្នុងវីដេអូនេះគឺជារឿងរ៉ាវសាច់រឿងរបស់បងប្រុសម្នាក់ដែលគាត់បានជួបនៅរឿងរ៉ាវហេតុការណ៍ដ៏រន្ធត់មួយដែលនៅក្នុងជីវិតរបស់គាត់ហ្នឹងគឺមិនដែលធ្លាប់ជួបពីមុនមកទេណាហើយគាត់ក៏បានថារឿងរ៉ាវមួយហ្នឹងគឺដិតដាមនៅក្នុងអារម្មណ៍របស់គាត់ខ្លាំងមែនទែនហើយវាមិនទាន់រលប់មកទៅនៅឡើយណាដោយចង់ដឹងថាបងប្រុសម្នាក់ហ្នឹងគាត់បានជួបនៅរឿងរ៉ាវហេតុការណ៍អីខ្លះដែលធ្វើឲ្យគាត់ភ័យតក់ស្លុតអញ្ចឹងយើងមានតែចូលទៅកាន់សាច់រឿងរបស់យើងទាំងអស់គ្នាតោះដែលដំណើរសាច់រឿងរបស់យើងគឺបានចាប់ផ្ដើមឡើងដោយបងប្រុសម្នាក់ដែលគាត់មានឈ្មោះថាបង្វាន់ហើយចំពោះបង្វាន់ឯហ្នឹងគឺគាត់ជាអ្នករស់នៅក្នុងខេត្តបាត់ដំបងផ្ទាល់តែម្ដងហើយបើយើងនិយាយពីការងាររបស់គាត់វិញហ្នឹងគឺគាត់គឺជាអ្នកធ្វើស្រែចម្ការមួយរូបនៅក្នុងខេត្តបាត់ដំបងហ្នឹងហើយចំពោះរឿងរ៉ាវដែលគាត់បានជួបហ្នឹងគឺកើតឡើងកំឡុងឆ្នាំ2008ឯណោះហើយបើសិនជាយើងធៀបពេលវេលាដែលគាត់បានជួបជាមួយនឹងពេលវេលាបច្ចុប្បន្នហ្នឹងគឺថាមានរយៈពេលយូរខ្លាំងមែនទែនណាហើយបើនិយាយពីការចំនួនហ្នឹងវិញគឺថានៅតាមផ្លូវដូចជាគាត់នៅតាមបណ្ដាស្រុកស្រែចម្ការអីចេះទៀតណាគឺថាមិនមានភ្លើងមិនមានផ្លូវអីហ្នឹងដូចសពថ្ងៃនោះឡើយជាពិសេសហ្នឹងបើនិយាយពីផ្លូវជាតិផ្លូវលំអីហ្នឹងគឺថាអត់មាននោះទេជំនួសមកវិញដោយផ្លូវដូចជាផ្លូវដែលមានកលិចកលុកពិបាកក្នុងការជិះឬគឺហៅម្យ៉ាងទៀតដែលជាផ្លូវតេះគោហើយចំពោះរឿងដែលគាត់បានជួបហ្នឹងគឺគាត់បានជួបពេលហ្នឹងគឺនៅក្នុងសាលាដូចជាសាលារៀនវិទ្យាល័យអីហ្នឹងមានការចាក់បញ្ចាំងកុនហើយការពីចំនួនហ្នឹងឲ្យតែមានការចាក់បញ្ចាំងកុននៅទីតាំងណាមួយហ្នឹងគឺថាមានមនុស្សច្រើនកកទៅចូលរួមមើលទស្សនាខ្លាំងមែនទែននិយាយរួមទៅការពីចំនួនហ្នឹងគឺអត់ទាន់មានទូរទស្សន៍មានខ្សែកាបទូរស័ព្ទអីដូចចំនួនហ្នឹងទេដូច្នេះហើយឲ្យតែមានការចាក់បញ្ចាំងល្ខោនឬក៏មានការជួបជុំនៅទីតាំងណាមួយហ្នឹងគឺថាមនុស្សម្នាបងប្អូនយើងអីហ្នឹងគឺថានាំគ្នាទៅច្រើនដើម្បីទទួលបាននៅអារម្មណ៍ភាពរីករាយសប្បាយអីហ្នឹងប៉ុន្តែចៃដន្យអីផ្ទះរបស់បងវ័នហ្នឹងជាប់ជាមួយនឹងវត្តណាហើយវត្តហ្នឹងក៏បានជាប់ជាមួយនឹងសាលារៀនដែលគេចាក់បញ្ចាំងល្ខោនបញ្ចាំងកុនអីហ្នឹងអញ្ចឹងមានន័យថាដើម្បីឲ្យបងវ័នគាត់បានដើរដល់កន្លែងទីតាំងសាលាដែលគេមានចាក់បញ្ចាំងល្ខោនអីហ្នឹងគាត់មិនត្រូវដើរឆ្លងកាត់វត្តហ្នឹងសិនមកដល់ទីតាំងដែលគេមានមនុស្សច្រើនកកជុំគ្នាហ្នឹងដោយសារតែវត្តហ្នឹងគឺវានៅចន្លោះកណ្ដាលហើយសាលារៀននៅខាងមុខហើយផ្ទះរបស់បងវ័នវិញហ្នឹងគឺគាត់នៅខាងក្រោយហើយបើនិយាយពីចំពោះខ្លោងទ្វារវត្តហ្នឹងវិញគឺមានរូបសំណាកតោពីរដែលមួយនៅខាងឆ្វេងខាងស្ដាំដែលជាទូទៅនៅពេលដែលយើងទៅវត្តឬក៏ជិះកាត់មុខវត្តអីហ្នឹងគឺយើងតែងតែឃើញតោមួយគូនឹងហើយចំពោះពេលវេលាដែលបងវ័នគាត់ដើរទៅមើលវិញគឺម៉ោងដែលគេចាក់បញ្ចាំងកុនហ្នឹងគឺនៅម៉ោងប្រហែលជាម៉ោង7ហើយបញ្ចប់ការចាក់ហ្នឹងទៅវិញគឺនៅប្រហែលជាម៉ោង10ឬក៏ម៉ោង11អីហ្នឹងហើយនៅពេលដែលកុនឬក៏ល្ខោនអីហ្នឹងត្រូវបានចាក់បញ្ចាំងចប់អីហើយអ្នកភូមិអ្នកស្រុកក៏បាននាំគ្នាមកផ្ទះវិញទាំងយប់ហ្នឹងទៅដោយមិនមាននរណាម្នាក់ធ្វើការស្នាក់នៅអីក្នុងបរិវេណវត្តហ្នឹងឡើយប៉ុន្តែបើចំពោះពីបងវ័នវិញគឺគាត់ពេលដែលការចាក់បញ្ចាំងកុនអីចប់គាត់មិនទាន់បានទៅផ្ទះវិញទេគាត់នៅនិយាយប្រូប្រាយគ្នាលេងជាមួយមិត្តភ័ក្តិរបស់គាត់ណាដោយសារតែមិត្តភ័ក្តិរបស់គាត់គឺជាអ្នកលក់ដូរអីវ៉ាន់នៅក្នុងវត្តហ្នឹងពេលដែលមានការប្រគំឬក៏ការជួបជុំណាមួយមិត្តភ័ក្តិរបស់គាត់គឺជាអ្នកលក់អីវ៉ាន់ដូចជាលក់ទឹកសុទ្ធនំនែករបស់របរក្មេងលេងអីហ្នឹងហើយចំពោះបងវ័នវិញគាត់ក៏បានជក់មាត់ប្រាយគ្នានិយាយគ្នារហូតដល់ម៉ោង12យប់ហើយនៅពេលដែលបងវ័នគាត់ដើរត្រឡប់មកផ្ទះវិញហ្នឹងគឺថាគាត់ដើរមកផ្ទះតែម្នាក់ឯងនោះទេដោយសារតែអ្នកដែលចូលរួមក្នុងការមើលទស្សនាល្ខោនអីហ្នឹងគឺថាពេលដែលចប់កុនចប់ល្ខោនអីហ្នឹងពួកគាត់ទាំងអស់គ្នាបានដើរមកផ្ទះវិញភ្លាមតែម្ដងណាពួកគាត់មិនបាននៅជជែកគ្នាដោយបង្វាន់របស់យើងនោះឡើយហើយពេលដែលគាត់ដើរមកវិញតែម្នាក់ឯងហ្នឹងដើរកាត់ដល់កន្លែងមុខខ្លោងទ្វារវត្តដែលមានរូបសំណាកតោពីរអីហ្នឹងពេលដែលគាត់មុនដើរម្ដងហ្នឹងគឺថាសីតុណ្ហភាពក៏ដូចជាអាកាសធាតុហ្នឹងគឺវាធម្មតានោះទេប៉ុន្តែនៅពេលដែលគាត់ដើរកាត់ដល់កន្លែងមុខខ្លោងទ្វារហ្នឹងហើយស្រាប់តែសីតុណ្ហភាពក៏ដូចជាបរិយាកាសហ្នឹងគឺថាស្រាប់តែចុះត្រជាក់ភ្លាមតែម្ដងដែលធ្វើឲ្យគាត់មានលក្ខណៈថាព្រឺរោមឬក៏ត្រជាក់ចុងដៃចុងជើងហើយពេលដែលគាត់បានដើរឆ្លងកាត់ផុតកន្លែងរូបសំណាកតោពីរមុខខ្លោងទ្វារវត្តហ្នឹងហើយស្រាប់តែគាត់ឮសំឡេងដូចជាតោក្រហមហើយពេលដែលគាត់ឮចឹងហើយបងវ័នហ្នឹងគាត់ក៏បានងាកមើលក្រោយភ្លាមពេលដែលគាត់ងាកមកភ្លាមហ្នឹងគឺថាអត់មានឮអីនោះទេតោអីហ្នឹងគឺវានៅស្ងៀមហើយពេលហ្នឹងដែរគឺអាការៈដែលគាត់ឃើញគឺវាល្ងិតពេលហ្នឹងគឺវាជាម៉ោងពេលយប់ដែលម៉ោង12អីហ្នឹងហើយពេលដែលគាត់ងាកទៅខាងក្រោយដែលគាត់បានឮមុនហ្នឹងអត់មានឃើញអីក៏ដូចជាអត់ឮអីទៀតហ្នឹងគាត់ក៏បន្តដំណើររបស់គាត់ដើរបន្តទៀតទៅហើយគាត់ក៏បានដើរបន្តិចក៏ស្រាប់តែឮដូចជាសម្រាប់ជើងសត្វតែវាដើរឮដូចសំឡេងជើងសេះចឹងដែលដើរគឺសំឡេងហ្នឹងគឺវាលាន់បែបហ្នឹងហើយពេលហ្នឹងដែរគាត់ក៏បានងាកទៅមើលម្ដងទៀតទៅគឺថារូបសំណាកតោហ្នឹងគឺថានៅដដែលគឺវាអត់មានចលនាអត់មានអីគឺវានៅឈរនឹងថ្កល់ណាហើយពេលហ្នឹងដែរបងវ័នគាត់ថារោមដៃរោមជើងរបស់គាត់ហ្នឹងគឺថាបាសអស់ហើយពេលហ្នឹងបងវ័នគាត់ក៏បានគិតក្នុងចិត្តទៅថាប្រហែលជាមានអីមកលោលេងជាមួយគាត់ហើយប៉ុន្តែចំពោះបងវ័នដែរហ្នឹងគាត់ក៏ជាមនុស្សម្នាក់ដែលស្មារតីរបស់គាត់ហ្នឹងដូច្នេះគាត់ក៏បានតាំងចិត្តតាំងអារម្មណ៍របស់គាត់ឲ្យស្ងប់ចឹងទៅ
គាត់មិនសូវគិតក៏ដូចជាមិនសូវ focus លើវាពេកនិយាយរួមទៅគឺបង្វន់គាត់អត់ភ័យអត់តក់ស្លុតអីទេហើយគាត់ក៏បានព្យាយាមដើរទៅមុខបន្តទៀតហើយអ្វីដែលកាន់តែចម្លែកហ្នឹងគាត់ថានៅពេលដែលគាត់បន្តដំណើរទៅមុខទៀតហ្នឹងអាសម្រាប់ជើងហ្នឹងគឺវានៅតែលឺបន្តទៀតណាដោយថានៅពេលដែលគាត់ដើរអាសម្លេងហ្នឹងគឺវាដើរតាមដែរហើយចំពោះបង្វន់ពេលហ្នឹងគឺគាត់ចាប់ដើមភ័យណាដែលក្នុងចិត្តរបស់គាត់គឺថាបងគុណម៉ែគុណឪជួយកូនហងទេវតាព្រះអីហ្នឹងគឺថាគាត់បានមកអស់ហើយពេលហ្នឹងដែរគាត់ក៏បានដើរជិតដល់ផ្ទះរបស់គាត់ណាប៉ុន្តែពេលដែលគាត់ដើរជិតដល់ផ្ទះហ្នឹងអាសម្លេងដែលសម្រាប់ជើងក៏ដូចជាជើងសัตว์តោអីហ្នឹងដើរហ្នឹងគឺថាវាកាន់តែលឺខ្លាំងទៅចិត្តគាត់យកតែម្ដងណានិយាយទៅគឺថាក្នុងអារម្មណ៍របស់បងវ៉ាន់គឺគាត់ថាបន់ឲ្យតែឆាប់ដល់ផ្ទះទេពេលដែលដល់ផ្ទះហ្នឹងគាត់អាងនឹងនិយាយរឿងរ៉ាវដែលគាត់បានជួបហ្នឹងប្រាប់ទៅកាន់អ្នកផ្ទះរបស់គាត់ប៉ុន្តែស្រាប់តែពេលដែលគាត់ដល់ផ្ទះហ្នឹងគាត់ក៏បាននិយាយរឿងរ៉ាវដែលគាត់បានជួបហ្នឹងប្រាប់ទៅកាន់អ្នកផ្ទះរបស់គាត់បងប្អូនពុកម៉ែហ្នឹងប៉ុន្តែសមាជិករបស់គាត់ហ្នឹងគឺមិនបានជឿលើគាត់នោះឡើយថែមទាំងចោទគាត់ថាបានផឹកស្រាស្វឹងអីចឹងទៀតចេះតែនិយាយអីដល់នៅយប់ទី2បងវ៉ាន់ក៏បានទៅមើលការចាក់បញ្ចាំងកុនហ្នឹងម្ដងទៀតហើយសាននេះគឺគាត់បានបបួលប្អូនរបស់គាត់ទៅជាមួយដែរដែលប្អូនរបស់គាត់ហ្នឹងគឺមិនជឿនៅពេលដែលគាត់បាននិយាយប្រាប់ថារឿងរ៉ាវដែលគាត់បានជួបការប្រយុទ្ធមិញគឺអត់ជឿនោះឡើយដូច្នេះហើយទើបគាត់បានបបួលប្អូនរបស់គាត់ម្នាក់ឲ្យទៅជាមួយហើយចំពោះពេលវេលាដែលពួកគាត់ចេញពីផ្ទះហ្នឹងគឺដូចនៅការពីម្សិលមិញដូចម៉ោងដដែលគឺនៅម៉ោង7ហើយពេលដែលគាត់មើលអីចប់ហើយគឺគាត់មកវិញនៅម៉ោង12ដដែលដោយការពីម្សិលមិញទៀតដោយសារតែគាត់ហ្នឹងគឺនៅនិយាយជាមួយមិត្តភក្តិរបស់គាត់ដោយការពីយប់មិញទៀតហើយណាមួយទោះបីជានៅយប់ដល់ម៉ោង12ឬក៏ម៉ោង12កន្លះអីវ៉ាន់ហ្នឹងក៏គាត់មិនមានអីត្រូវភ័យដែរដោយសារតែគាត់មកជាមួយ2នាក់ជាមួយប្អូនរបស់គាត់ទោះបីមិនក៏គាត់មានគ្នា2នាក់ដែរបើសិនជាលងអីម្ដងទៀតគឺថារត់ទាំង2នាក់យកតែម្ដងណាពេលដែលដល់ម៉ោង12ហ្នឹងពួកគាត់ក៏បានដើរកាត់វត្តហ្នឹងដើម្បីធ្វើការត្រឡប់មកកាន់ផ្ទះវិញណាហើយពេលដែលដើរហ្នឹងក៏ឃើញអាតោ2ថ្មហ្នឹងម្ដងទៀតហើយប៉ុន្តែឯដែលចម្លែកខុសពីរាល់ដងគឺថាស្រាប់តែអាតោ2ថ្មដែលវាធ្លាប់ឈរតែនៅមុខខ្លោងទ្វារគឺសារនេះគឺវាបានឡើងមកឈរនៅកណ្ដាលផ្លូវតែម្ដងណាហើយពេលហ្នឹងបងវ៉ាន់ឃើញហើយគឺចាប់ដើមភ័យបាសសក់ណាហើយពេលហ្នឹងព្រលឹងរបស់គាត់ហោះស៊ីផលិតអីអស់ហើយគឺថាស្រឡាំងកាំងយកតែម្ដងហើយពេលហ្នឹងគឺប្អូនរបស់គាត់គឺអត់បានឃើញនោះទេគឺឃើញតោពីដែលឈរលើផ្លូវគឺឃើញតែបងវ៉ាន់តែម្នាក់ឯងនោះហើយប្អូនរបស់គាត់អត់បានឃើញអញ្ចឹងនៅពេលដែលឃើញបងវ៉ាន់ឈប់អញ្ចឹងប្អូនរបស់គាត់អត់បានសួរហើយបងឯងដើរមកឈប់អញ្ចឹងហើយមិនអត់ទៅមុខទៀតប៉ុន្តែពេលហ្នឹងបងវ៉ាន់គឺគាត់និយាយអត់ចាញ់ណាអត់និយាយប្រាប់ប្អូនគាត់អីនោះឡើយហើយគាត់ក៏បានធ្វើជាសញ្ញាដែលយកដៃរបស់គាត់ហ្នឹងចង្អុលទៅកាន់ខាងមុខហើយគាត់ចង្អុលទៅគាត់ក៏បាននិយាយតិចនិយាយខ្សឹបថាតោពីខាងមុខប៉ុន្តែពេលហ្នឹងដែរគឺថាប្អូនរបស់គាត់គឺក៏បានជឿនោះឡើយបានអីឲ្យគ្នាជឿបើគ្នាមើលមិនឃើញផងហ្នឹងហើយខ្ញុំយកអារម្មណ៍របស់បងវ៉ាន់ច្បាស់ណាបើសិនជាយើងឧទាហរណ៍ថាជាយើងហើយយើងឃើញចឹងតែម្នាក់ឯងណាអូយរត់បាសជើងច្រងហើយចឹងដែរហ្នឹងបងវ៉ាន់គាត់ក៏បថុយដើរទៅមុខណាប៉ុន្តែស្រាប់តែគាត់ដើរទៅមុខបន្តិចហ្នឹងសត្វពលឺដូចជាមនុស្សស្រីអំពេកូននៅក្បែរលបងវត្តដែរលបងវត្តហ្នឹងនៅក្នុងបរិវេណវត្តមិនមានដើមឈើហើយអាមេឃធៀងសាខាវាហ្នឹងមិនបែកចេញមកខាងក្រៅវត្តហើយពេលហ្នឹងដែរគាត់ថាឮសំឡេងមនុស្សស្រីអំពេកូនចេញពីអាដើមឈើដែលវាធ្លាក់មេឃក៏ដូចជាមេឃសាខារបស់វាចេញមកខាងក្រៅហ្នឹងហើយចៃដន្យអីហ្នឹងបងវត្តគាត់ក៏បានដាក់ពិលតាមខ្លួនដែរហើយគាត់ក៏បានយកពិលហ្នឹងប្រចាំងទៅមើលអាលើដើមឈើហ្នឹងទៅប៉ុន្តែគឺថាអត់មានឃើញអីនោះទេឃើញតែមេឃឈើអីគឺនៅតែវាតែម្ដងគឺថានៅលើមេឃឈើហ្នឹងគឺអត់មានមនុស្សអត់មានអីនោះឡើយហើយបាននិយាយពីប្អូនរបស់បងវ៉ាន់វិញនៅពេលដែលឃើញបងវ៉ាន់គាត់ធ្វើសកម្មភាពឆ្វេងឆ្វាយរៀងភ័យយកពិលប្រចាំងលើប្រចាំងក្រោមលិចកាត់អីហ្នឹងប្អូនរបស់គាត់ចាប់ដើមភ័យដែរគាត់ចាប់ដើមខ្លាចដែរដោយសារឃើញប្រហែលជាបងវ៉ាន់ហ្នឹងអាចនឹងឃើញឬក៏គាត់ជួបហ្នឹងហេតុការណ៍ហ្នឹងគឺវាពិតមែនហើយពេលដែលគាត់ដើរទៅមុខបន្តិចហ្នឹងស្រាប់តែឃើញឆ្មាខ្មៅធំឡើងប៉ុណ្ណានៃតែម្ដងហើយរត់កាត់ចូលលបងវ៉ាន់ហ្នឹងឡើងទៅដើមឈើដែលគាត់បានឮសំឡេងដូចជាមាននរណាម្នាក់នៅពីខាងលើបំពេកូនអីហ្នឹងហើយពេលហ្នឹងដែរបងវ៉ាន់គាត់ថាពេលហ្នឹងអត់មានខ្វល់រឿងប្អូនរឿងអីទេសក់អាណាក្បាលហ្នឹងហើយពេលហ្នឹងបងវ៉ាន់គាត់រត់ចោលប្អូនរបស់គាត់តែម្ដងដោះបីជើងកាន់បីជើងរត់ប្រុចបាត់ស្មៅតែម្ដងហើយប្អូនរបស់គាត់ដល់អញ្ចឹងឃើញបងរត់អញ្ចឹងគាត់មិនរត់ដែរគាត់នៅទៅអីហើយពេលដែលទៅដល់ផ្ទះហ្នឹងគឺថាគាត់ហត់ខ្លាំងមែនតើណាចុះអាមុនហ្នឹងគាត់រត់មកទៅខឹងមនុស្សចាស់ហើយហ្នឹងគាត់រត់ធ្វើម៉េចឲ្យតែផុតពីកន្លែងដែលគាត់បានជួបរឿងហេតុការណ៍ហ្នឹងហើយបងវ៉ាន់គាត់ក៏បានថាគាត់អត់រៀងទេលងគាត់ធ្វើស៊ីគាត់លេងគាត់ប៉ុណ្្នឹងហើយគឺគាត់អត់ខ្លាចអត់រៀងណាគាត់ថាស្អែកឡើងគាត់ទៅមើលទៀតដោយសារតែនៅតាមភូមិអញ្ចឹងមិនងាយមានកុនមានលខោនអីគេយកមកប្រចាំងអញ្ចឹងណាហើយពេលហ្នឹងដែររយៈពេលដែលគេប្រចាំងកុនប្រចាំងលខោនយកមកលេងនៅក្នុងភូមិឲ្យបងប្អូនប្រជាពលរដ្ឋបានមើលហ្នឹងគឺគេលេងរយៈពេល3ថ្ងៃឯណោះហើយចំពោះបងវ៉ាន់ហ្នឹងគឺគាត់ធ្វើដដែលគាត់នៅមើលលខោនអីហ្នឹងតតែចប់ហើយពេលចប់គាត់អត់មកផ្ទះលឿនអីទេគាត់នៅរហូតដល់ម៉ោង12គាត់នៅនិយាយលេងនៅមើលគេមើលឯងជាមួយមិត្តភក្តិរបស់គាត់នៅដែលជាអ្នកលក់នៅហ្នឹងណារហូតដល់ម៉ោង12ជាងអីហ្នឹងបានគាត់ចាប់ដើមចេញមកផ្ទះទៀតហើយអញ្ចឹងពេលដែលគាត់ត្រឡប់មកផ្ទះវិញហ្នឹងគាត់ក៏ពេលហ្នឹងគាត់មានពិលមួយតាមខ្លួនដដែល
ហើយពេលដែលគាត់ដើរមកគឺអាកាសធាតុត្រជាក់តាមផ្លូវអមសងខាងសិតតែព្រៃឬសំឡេងឆ្កែព្រុសឬទីទុយមៀមអីហ្នឹងចុះតែសារទីទុយពេលយប់វាមិនចាញ់រស់ស៊ីឬសំឡេងទីទុយជីបចាបពេញហ្នឹងហើយពេលហ្នឹងបង្វាន់ចាប់ដើមមកស្រួលទៀតណាគាត់ក៏បានគិតក្នុងចិត្តទៅចុយម៉ាអញយប់ហ្នឹងតិចទៀតណាតិចលេងអញរត់បាសជើងជ្រងដូចយប់មិញទៀតណាប៉ុន្តែនៅពេលយប់នេះគឺថាពេលដែលគាត់ដើរមកហ្នឹងគឺវាប្លែកខុសពីរាល់ដងពីយប់មុនណាដែលសារនេះគឺគាត់ដើរដល់ខ្លាំងទ្វារវត្តហ្នឹងហើយសត្វតែគាត់លែងឮសំឡេងគេបំពេកូនឬក៏តោអីហ្នឹងអីសំឡេងសម្រាប់ជើងតោអីហ្នឹងទៀតហើយអ្វីដែលគាត់ឮមកវិញហ្នឹងគឺថាសំឡេងលោកសូធរហើយបងប្អូនសាកគិតមើលម៉ោង11 12ឬក៏12កន្លះអីហើយហ្នឹងមានលោកឯណាទៅសូធរអីទៀតលោកពេលវេលាស្មោះហ្នឹងគឺលោកគាត់បាននិមន្តចូលសឹងអស់ហើយបង្វន់គាត់ឮសំឡេងលោកសូធរអញ្ចឹងគាត់ក៏បានងាកមើលទៅប៉ុន្តែពេលដែលគាត់ងាកមើលទៅហ្នឹងគឺមិនបានឃើញអីនោះទេអ្វីដែលគាត់ឃើញហ្នឹងគឺថាឃើញធូប3សរសៃកំពុងតែឆេះមិនមែនធូប3សរសៃហ្នឹងធម្មតាទេណាគឺធូប3សរសៃហ្នឹងកាន់ដើរឆ្លងផ្លូវនៅក្នុងបរិវេណវត្តហ្នឹងណាចុះពេលយើងចូលទៅតាមផ្លូវទ្វារមិនមានផ្លូវមួយគឺថាធូប3ហ្នឹងគឺវាដូចជាមាននរណាម្នាក់កាន់វាអញ្ចឹងហើយដើរឆ្លងទៅឆ្វេងទៅស្ដាំទៅឆ្វេងទៅស្ដាំប៉ុន្តែពេលហ្នឹងគឺបង្វន់ងាកទៅគឺមិនបានឃើញនរណាម្នាក់ដែលជាអ្នកកាន់ធូបហ្នឹងឡើយគឺឃើញធូបហ្នឹងវាអណ្តែតវាហោះទៅវាតែម្ដងហើយពេលដែលគាត់ឃើញអញ្ចឹងហើយគាត់ចង់ដឹងថានរណាម្នាក់ជាអ្នកកាន់ធូបហ្នឹងដើរទៅដើរមកគាត់ក៏យកពិលរបស់គាត់ដែលបានដាក់មកជាមួយហ្នឹងបាញ់ទៅមើលប៉ុន្តែនៅពេលដែលបាញ់ទៅមើលទៅគឺថាមានឃើញអីនោះទេគឺថាវាស្រឡះធេងយកតែម្ដងមិនត្រឹមតែស្រឡះនឹងអត់ឃើញអីនោះទេគឺថាសំឡេងដែលលោកសូត្រធម៌អំបញ្ញមិញហ្នឹងគឺថាស្ងាត់ឈឹងតែម្ដងគឺលែងលឺលែងអីហើយពេលហ្នឹងដែរបង្វន់ចាប់ដើមគិតក្នុងចិត្តរបស់គាត់ទៀតណាថាចុយម៉ែអញមិនទៀតណាតិចលេងអញទៀតទៅហើយពេលហ្នឹងដែរគាត់ក៏បានបន្តដំណើរគាត់ទៅមុខបន្តិចទៀតទៅស្រាប់តែលឺសំឡេងទៀតណាលឺសំឡេងលោកសូត្រធម៌អញ្ចឹងទៀតហើយប៉ុន្តែសារនេះគឺមិនមែនលឺធម្មតានោះទេគឺថាលឺកាន់តែខ្លាំងឡើងយកតែម្ដងពេលហ្នឹងមិនត្រឹមតែលឺសំឡេងសូត្រធម៌នឹងលឺខ្លាំងឡើងនោះទេអាធូប3សរសៃដែលមានដូចជាមានអ្នកកាន់ហ្នឹងគឺថាវាដើមមករកគាត់តែម្ដងអត់ដើមគៀកគាត់តិចទៅអូយអាពេលហ្នឹងបើខ្ញុំវិញចប់ហើយអត់មាននៅដោយបងវាន់គាត់នៅប្រចាំង7មើលអញ្ចឹងទេរត់ដោយអាថ្ងៃម្សិលមិញអញ្ចឹងដោះឲ្យជើងរត់ប្រូចតែម្ដងហើយបន្តិចក្រោយមកហ្នឹងអាធូបដែល3សរសៃដែលហោះមកហ្នឹងស្រាប់តែវាដើរមកកាន់ចិត្តគាត់លក្ខណៈយើងមើលទៅអាចនឹងចិត្តណាប៉ុន្តែពេលហ្នឹងគឺស្រាប់តែគាត់ឃើញស្មៅសស្ទុំហើយស្មៅគឺថាធំខ្លាំងមែនតើណាហើយពេលហ្នឹងដែរបងប្អូនសាកគិតមើលនៅពេលដែលបង្វន់គាត់ឃើញចឹងហើយតែគាត់ធ្វើមិនទៀតគឺថាអត់មានធ្វើមិនទៀតទេគឺគាត់ដោះឲ្យជើងរត់ទៀតហើយគឺថារត់ធ្វើម៉េចឲ្យតែឆាប់ដល់ផ្ទះហ่ะគាត់អាងដល់ផ្ទះបានបាត់ភ័យបាត់ខ្លាចតែម្ដងអាពេលហ្នឹងហើយពេលដែលបង្វន់គាត់ទៅដល់ផ្ទះនៅយប់ហ្នឹងគឺថាគាត់ដេកអត់លក់ទេឲ្យតែពេលដែលគាត់បិទភ្នែកសងំដេកយ៉ាងណាហ្នឹងគឺថាគាត់តែនឹកឃើញដល់រូបភាពដែលគាត់បានឃើញមុនហ្នឹងហើយជាពិសេសហ្នឹងគឺសំឡេងជាពិសេសសំឡេងដែលសូត្រធម៌ហ្នឹងតែម្ដងគឺធ្វើឲ្យគាត់ភ័យព្រឺឆ្អឹងខ្នងតែម្ដងហើយយប់ហ្នឹងគឺគាត់ថាមិនបានដេកលក់អីនោះឡើយហើយស្អែកឡើងហ្នឹងបង្វន់គាត់ក៏បានធ្លាក់ខ្លួនឈឺហើយរយៈពេលដែលគាត់ធ្លាក់ខ្លួនឈឺហ្នឹងគឺអត់ទៅ3ខែណោះហើយតទៅពេលដែលគាត់ចាប់ដើមធ្លាក់ខ្លួនឈឺហ្នឹងទើបអ្នកភូមិរបស់គាត់ចាប់ដើមនិយាយទៅថាឲ្យតែយប់ឡើងមានអ្នកដំណើរណាជិះម៉ូតូឬក៏ជិះឡានកាត់ផ្លូវដែលមុខខ្លោងទ្វារវត្តហ្នឹងគឺតែងតែឃើញតោពីរហ្នឹងគឺវាឈរនៅកណ្ដាលផ្លូវតែម្ដងមិនត្រឹមតែឃើញតោពីរហ្នឹងនោះទេសូម្បីតែសំឡេងគេបំពេកូនពេលយប់ឡើងនឹងសំឡេងសូត្រធម៌ហ្នឹងក៏ឮដែរដូច្នេះហើយសភាពបែបនេះគឺមិនមែនឃើញឬក៏ជួបតែបង្វន់នោះឡើយសូម្បីតែអ្នកផ្សេងអ្នកធ្វើដំណើរអីហ្នឹងក៏បានជួបដោយបង្វន់ដូចគ្នាហើយចៃដន្យអីហ្នឹងថ្ងៃមួយប្អូនរបស់បង្វន់ដែលថាមិនខ្លាចមិនជឿអីហ្នឹងនៅថ្ងៃមួយហ្នឹងប្អូនរបស់គាត់ហ្នឹងក៏បានទៅផឹកស៊ីនៅក្នុងភូមិហ្នឹងដែរប៉ុន្តែនៅផឹករៀងចុងភូមិឯដែរដូច្នេះមិនត្រូវដើរកាត់វត្តហ្នឹងដែរពេលហ្នឹងគឺម៉ោងប្រហែលជា10អីហើយបានប្អូនរបស់គាត់មកវិញហើយពេលដែលប្អូនបង្វន់ត្រឡប់មកពីផឹកស៊ីវិញហ្នឹងគឺប្អូនរបស់គាត់បានជិះម៉ូតូហើយពេលដែលជិះម៉ូតូរៀបមកដល់អាខ្លោងទ្វារវត្តហ្នឹងហើយស្រាប់តែឃើញមនុស្សស្រីម្នាក់ស្លៀកឈុតសសក់វែងដើរឆ្លងកាត់ផ្លូវហ្នឹងចូលទៅកាន់ក្នុងវត្តហ្នឹងហើយពេលដែលប្អូនគាត់ឃើញអញ្ចឹងហើយក៏បានឈប់ម៉ូតូទៅហើយឈប់ម៉ូតូហ្នឹងគឺដើម្បីញីភ្នែកគីឡូប្អូនរបស់គាត់ហ្នឹងគឺថាវាស្វាំងភ្នែកឬក៏វាមើលច្រឡំអីអញ្ចឹងណាពេលដែលប្អូនគាត់ឈប់ម៉ូតូញីភ្នែកមើលហើយគឺអត់មានអីទេពេលហ្នឹងគឺថាអត់ឃើញអីទាំងអស់ហើយអញ្ចឹងក៏បានម៉ូតូដំណើរទៅមុខទៀតទៅក្នុងពេលដែលចិត្តដល់ខ្លោងទ្វារហ្នឹងណាបងប្អូនហើយដឹងមានរឿងអីកើតឡើងអត់គឺថាប្អូនរបស់គាត់បានឃើញអាសមោសដែលសក់វែងជាមនុស្សស្រីហ្នឹងណាតើចេញពីវត្តហ្នឹងមកវិញដែលដើរចេញមកវិញគឺដើរឆ្លងកាត់ផ្លូវតែម្ដងហើយពេលហ្នឹងដែរបងប្អូនសាកគិតមើលម៉ូតូទៅដល់គៀកចិត្តនឹងខ្មោចហ្នឹងហើយហើយអញ្ចឹងគាត់មិនហ៊ានបុកអីណាគាត់ក៏បានរេចកោតងាកកិច្ចចាញ់ណាដល់ពេលងាកចាញ់ធ្លាក់ផ្លូវទៅបុកដើមឈើធ្វើឲ្យប្អូនរបស់គាត់ហ្នឹងបានបាក់ដៃទៀតហើយពេលហ្នឹងដែរក្រុមគ្រួសាររបស់បង្វន់ក៏បានយកប្អូនរបស់គាត់ហ្នឹងទៅមន្ទីរពេទ្យអីចឹងទៅរហូតព្យាបាលអីតើជាហ្នឹងដល់ពេលដែលព្យាបាលជាពីបាក់ដៃអីរួចហើយក៏បានយកប្អូនរបស់គាត់ហ្នឹងទៅធ្វើការស្រោចទឹកផងដែរហើយប្អូនគាត់បន្ទាប់ពីជាពីបាក់ដៃស្រោចទឹកស្រោចអីហើយហ្នឹងពេលហ្នឹងគឺប្អូនគាត់ជឿថាអ្វីដែលបង្វន់បានឃើញពីមុនហ្នឹងគឺវាមានពិតមែន
ហើយពេលនឹងដែរគឺថាអ្នកណានិយាយអីតាក់ទងជាមួយនឹងខ្មោចបងរបស់គាត់គឺភ័យខ្លាចហើយជាពិសេសគឺជឿយកតែម្ដងហើយថ្ងៃមួយនឹងដែរហ្នឹងបងវ៉ាន់គាត់ក៏បានយកចង្ហាន់យកអីទៅវត្តហ្នឹងពេលហ្នឹងគឺពេលថ្ងៃប៉ុន្តែពេលដែលគាត់យកទៅវត្តហ្នឹងគាត់ដើរចូលតាមផ្លូវទ្វារវត្តគាត់ថាស្រាប់តែឃើញអាតោហ្នឹងគឺវាញញថ្មិញដាក់គាត់ប្រៀបដូចជាតោដែលអាតោថ្មហ្នឹងគឺវាដូចជាមានវិញ្ញាណមានអីចឹងណាវាមានសកម្មភាពក៏ដូចជាញញថ្មិញដាក់គាត់ពេលហ្នឹងហើយបងវ៉ាន់នៅពេលដែលគាត់ជួបរឿងអញ្ចឹងហើយហ្នឹងគាត់ក៏បានដើរចូលទៅក្នុងវត្តហ្នឹងទៅគាត់បញ្ញាប់ដើរតែម្ដងហើយពេលដែលគាត់ដើរចូលទៅគាត់ក៏បាននិយាយប្រាប់តាអាចារ្យអញ្ចឹងទៅថាតាអាតោពីរថ្មមុខហ្នឹងនៅមុខខ្លាំងទ្វារហ្នឹងគឺថាលងខ្ញុំដល់កតាលងតាំងពីយប់អាការថ្ងៃដែលគេចាប់ចាំងលខោនហ្នឹងហើយសូម្បីតែមិញពេលដែលខ្ញុំយកចង្ហាន់មានស្រាក់មានអីយកមកចូលវត្តហ្នឹងក៏អាតោហ្នឹងវាធ្វើការដូចវាបញ្ញាក់ខ្ញុំទៀតតាដូចវាថ្មិញរបស់វាគឺស្ញាញ់ដាក់ខ្ញុំហើយចំពោះភ្នែករបស់វាគឺក្លែកក្លាគឺវាក្លែកមើលមកតែខ្ញុំហ្មងហើយពេលដែលបងវ៉ាន់គាត់និយាយចឹងប្រាប់ទៅកាន់តាអាចារ្យហ្នឹងហើយតាអាចារ្យក៏បាននិយាយប្រាប់ខ្ញុំវិញទៅអាក្អូនអើយហើយតែប៉ុណ្្នឹងឯងបើតាក៏ជួបដូចឯងចឹងដែរវាគ្រាន់តែជាតោស៊ីម៉ង់មែនណាមើលចឹងណាប៉ុន្តែពេលយប់ឡើងពេលដែលតាដើរកាត់អីហ្នឹងគឺថាវាក៏លងចឹងដែរពេលខ្លះវាស្ញាញ់វាមើលមុខវាភ្នែករបស់វាក្លែកក្លាហើយពេលខ្លះទៀតនៅអាលបងវត្តហ្នឹងក៏ថាមាននារីម្នាក់អំពេលកូនគាត់ឮសំឡេងហ្នឹងដែរហើយឥឡូវបងប្អូនសាកគិតមកមើលសូម្បីតែតាអាចារ្យអ្នកដែលមានធម៌មានសិលមានអាហ្នឹងសូម្បីតែខ្មោចហ្នឹងក៏វាឬក៏អាតោថ្មក៏វានៅតែធ្វើអញ្ចឹងដាក់គាត់បានចុះតម្រាំបងវត្តនេះគាត់ជាមនុស្សសាមញ្ញធម្មតាអត់ចេះធម៌អត់ចេះវិន័យធម៌អាយផងហ្នឹងរឿងអីមិនលងគាត់ហើយណាមួយគាត់ជាអ្នកដើរចេញពីមើល account អីហ្នឹងគឺយប់ទៀតម៉ោង11 12ឬក៏2 10កន្លះមួយអញ្ចឹងទៅតាមរបៀបដែលគាត់ដើរមើលហ្នឹងហើយស្រាប់តែថ្ងៃមួយហ្នឹងនៅក្នុងភូមិរបស់គាត់មានអ៊ំប្រុសម្នាក់អាយុប្រហែលជា87ឬក៏88 89អីហ្នឹងណាពេលហ្នឹងគឺគាត់ឈឺធ្ងន់ហើយពេលហ្នឹងដែរនៅយប់ឡើងស្រាប់តែឮសំឡេងខ្លាំងស្រាក់វាហោះមកដំបូលផ្ទះរបស់គាត់ហើយក៏បានយំអីចឹងទៅហើយពេលដែលឮសំឡេងខ្លាំងស្រាក់យំលើដំបូលផ្ទះរបស់គាត់ហើយហ្នឹងស្រាប់តែស្អែកព្រឹកឡើងគឺតាមម្នាក់ហ្នឹងគឺគាត់បានស្លាប់បាត់បង់ជីវិតបាត់ហើយពេលដែលគាត់ស្លាប់ចឹងទៅចុះគាត់អ្នកនៅភូមិក្នុងហ្នឹងដែរដូច្នេះហើយនៅពេលដែលគាត់ស្លាប់ចឹងក្រុមគ្រួសាររបស់គាត់ហ្នឹងក៏បានដង្ហែសពរបស់គាត់ហ្នឹងដើម្បីធ្វើការបូជានៅក្នុងវត្តដែលបង្វន់បានជួបរឿងរ៉ាវហេតុការណ៍ច្រើនជាងគេហ្នឹងណាហើយពេលដែលដង្ហែសពហ្នឹងបង្វន់ហ្នឹងគាត់ក៏បានចូលរួមដង្ហែសពហ្នឹងដែរហើយពេលដែលដង្ហែសពចូលដល់ក្នុងវត្តហ្នឹងបានពឹបបង្វន់ហ្នឹងចាប់ផ្ដើមតិចចុងដៃចុងជើងទៀតហើយបាសរោមបាសអីចឹងណាព្រាមដូចជាមាននរណាម្នាក់អីហ្នឹងមកឈរចិត្តឬក៏ឈរក្បែរគាត់ចឹងហើយចំពោះបង្វន់គាត់ក៏បានថាទៅតាំងពីថ្ងៃដែលគាត់ទៅមើលកូនជួបហេតុការណ៍តាំងពីថ្ងៃដំបូងហ្នឹងមកគឺថាសុខភាពរបស់គាត់គឺមិនសូវរឹងមាំដូចមុនទេមួយថ្ងៃកាត់មួយថ្ងៃកោថ្ងៃខ្លះក៏ឈឺទៅថ្ងៃខ្លះក៏អត់ទៅហើយចំពោះរូបភាពគឺគាត់តែងតែសម័យឃើញសំឡេងហ្នឹងគឺគាត់នៅតែដកជាប់លើក្នុងតិចរបស់គាត់ចឹងហើយគាត់ក៏បានទៅរកគ្រូរកអីចឹងទៅហើយគ្រូក៏បានប្រាប់គាត់ថាឲ្យទៅស្រោចទឹកស្រោចអីជាពិសេសហ្នឹងគឺថាឲ្យអាសាទៅវត្តធ្វើបុណ្យអាចនិយាយបានថានេះដោយសារតែបង្វន់ហ្នឹងត្រូវបានវិញ្ញាណឬក៏អមនុស្សដែលគាត់មិនអាចមើលឃើញហ្នឹងគឺវាលងមិនឡាយមកកាន់គាត់វារៀងធ្ងន់វារៀងខ្លាំងនិយាយទៅគឺវាច្រើនបែបមកដែរក៏ទៅ3 4បែបបត់អីហ្នឹងហើយដូច្នេះហើយមនុស្សធម្មតាណាតែអាចទប់ទល់ជាប់សំបីតែតាអាចារ្យដែលគាត់ចេះធម៌ចេះអានៅក្នុងវត្តអីហើយហ្នឹងហើយក៏ខ្មោចនៅតែលងហើយចុះតម្រាំតែបង្វាន់អីទៀតបងប្អូនសាកគិតមើលហើយបន្តមកទៀតហ្នឹងនៅក្នុងភូមិរបស់គាត់ហ្នឹងក៏នៅតែល្បីអារឿងមានខ្មោចលងមានគេបង្ហាញខ្លួនឲ្យមើលឲ្យឃើញឲ្យអីចឹងជាពិសេសគឺតោថ្មពីរនៅមុខវត្តហ្នឹងតែម្ដងឲ្យតែប្រជាពលរដ្ឋឬក៏អ្នកភូមិនៅក្នុងហ្នឹងតែងតែធ្វើដំណើរទៅណាពេលយប់អីហ្នឹងគឺថាតោម្នាក់ហ្នឹងតែងតែបញ្ចេញសកម្មភាពឬក៏ធ្វើការលងបន្លាចភិតភ័យអីទៅកាន់ប្រជាពលរដ្ឋហ្នឹងហើយក៏ស្រាប់តែមានថ្ងៃមួយហ្នឹងនៅពេលដែលវត្តហ្នឹងគេល្បីថាមានខ្មោចមានអីមកលងបន្លាចអីច្រើនពេកចឹងមានខ្មោចសម្លេងពេលកូនអីហ្នឹងហើយពេលហ្នឹងអ្នកភូមិក៏បានអញ្ជើញព្រះសង្ឃឬក៏សក្តិវត្តនៅក្នុងវត្តហ្នឹងដើម្បីធ្វើការសូត្រមន្តរំដោះគ្រោះអីចឹងទៅកុំឲ្យមានអ្នកភូមិធ្វើការធ្វើដំណើរអីហ្នឹងមានការផិតភ័យហើយនៅពេលដែលព្រះសង្ឃក៏បានធ្វើការសូត្រមន្តរំដោះគ្រោះនៅលើផ្លូវក៏ដូចជានៅមុខច្រកចូលវត្តហ្នឹងហើយហ្នឹងអ្នកភូមិម្នាក់ក៏បានឆ្លៀតគាត់បានសួរទៅកាន់ព្រះសង្ឃហ្នឹងទៅថាថ្វាយបង្គំព្រះសង្ឃហើយកណាមានសំណួរមួយសួរថាហេតុអ្វីបានជាផ្លូវហ្នឹងក៏ដូចជានៅមុខវត្តហ្នឹងតែងតែមានការលងបន្លាចមកកាន់អ្នកភូមិនៅពេលដែលពួកគាត់ធ្វើដំណើរទៅណាមកណានៅពេលយប់អញ្ចឹងហើយពេលហ្នឹងដែរព្រះសង្ឃក៏មានសង្ឃដីកាមកវិញថាការដើមឡើយតាំងពីវត្តនេះទើបតែចាប់ដើមសាងសង់បានមកដំបូងហ្នឹងគឺប្រហែលជារយៈពេលដែលបញ្ចប់ការសាងសង់នៃវត្តហ្នឹងគឺបានប្រហែលជា1ឆ្នាំហើយពេលហ្នឹងគឺថាអ្នកភូមិនៅទីនេះគឺមិនសូវមានមនុស្សរស់នៅអ៊ូអរច្រើននោះឡើយគឺថាមានតែអ្នករស់នៅដើមភូមិនិងចុងភូមិហើយស្រាប់តែមានយប់ថ្ងៃមួយហ្នឹងក៏មានបុរស2នាក់ជិះម៉ូតូមួយគ្រឿងចេញពីផឹកស៊ីនៅឯចុងភូមិហើយផ្ទះរបស់គាត់នៅខាងដើមភូមិដូច្នេះហើយក៏មិនត្រូវជិះម៉ូតូរបស់គាត់ដើម្បីធ្វើការត្រឡប់មកផ្ទះវិញ
còn tai sập tập pe nó có ban sờ vắng hay có chi lươn nó nơi pe đại có chi lươn chân tới hay pe nó cà phê chỉ nó đại plei nơi một vọt nó cứ tha mình toàn về rip smile về slow chi hết á cứ tha về cả lúc thum thum khăng mình tên nơi lại một vọt năng hỏi nơi pe đang tái bờ pe nè đại sờ vắng nó cứ ban chi mà to mau dần lươn hỏi có ban lẹ cả lúc năng nơi pe đại có lẹ cả lúc năng tới cứ nè tăng pe nó cứ ban ho tranh pe mà to làm đó á cứ tha mà nước pe nó cứ ban các ba đã bóc quát tăng pí cứ khó tự bóc tao đài nơi vì một vạn năng cứ tham mà nẹt môi tay đòn hay về năng thua ai pu quát tăng pí nẹt bay các ba hay mà nẹt tuyết phong là lia slap vậy luôn tới cứ tham nẹt tăng pí nó cứ mặt băng chỉ vật tăng pí hay cả bạt băng chỉ vật đã bóc quát nó cứ để xa tay pu quát ban lẹ cả lúc hay ho tranh pi mà tao nó hay các ba là bóc pu quát tự bóc chỉ môi đằng tao pi năng đôi chân này hơi và hai chỉ tao mò tăng pi nó trời ban cột cong nói vì nhiên nẹt tăng pi để ban slap nó bị pua ca để quát slap nó cứ chỉ lẹ cả tay hông mà tay hơi mình men sọc slap đòi sru cứ tha pu quát slap đòi ca về tình nghĩa mới tới để sang đại quát chi sở vâng lẹ còn lúc thấy học pi một tàu tại bọc chỉ môi đằng ba rồi bọc quát chỉ môi đằng thmo tàu đằng chẳng pi đang nó để chỉ hơi sập hiệp bọc quát bên nó cứ tha bị bạ không ca mưa vô tam đó bữa mà nẹt đây chỉ nẹt đụng nâng với nhau cứ thang quát thôn chính kia tam đong có ba rồi bọc quát bọc chỉ môi đằng thmo nó phong hói crop này bọc quát liên sơ tại đại tranh bị một bọc quát á hồi cứ thả bên nó ngọc crop mưa bẹt sang bên sang này ca cứ thả crop mưa giáp không ca mưa khang mình tên hai bao chấm pun nẹt cào với cứ tha co bọc quát man bạ mình trâm tại mạ thòm lá nó cứ bọt mò kháng cào tam đong vì pro ấy quát bọc chỉ môi đằng tao mò đằng môi từng hăng á hai nên anh vậy bán tha tao đằng pi nó cứ trời bán crop crop đôi bị lưng bị nhiên bộ ro đằng pi lại bán sạm năng đôi chân này hơi từ đây đại miền nẹt thua đầm nao và chia chôn thua đầm nao pe dục anh nó cứ nẹt đằng pi nó cứ quát tay tại thua sự cam một phiệp bằng hai đôi còn lông bằng lai bằng pay từ can nẹt hum chỉ vì sao nó cứ bông voan dương tam đó nha hai nên cứ chỉ tám hai đôi cả tám chom này để xong có miền sang này cam prạm mà can nẹt hum để bán số quán năng hai chồng pua rương đi đáy bông ôn cái dạng ná tao rương muốn đi về luôn sẽ hai đôi còn mệt và tay mẹ bọn nhóm cứ thao về sẽ hai ơi để sao tay bông voan cái tới mình nư quát để sao tay quát khang quát trắng trên nẹt đấy á có sốc chất từ mưa ngay tim mui tim pi tim bay hai bài thang quát từ mưa hay thò mà đa tới mau bên đó tia sốc sờ mái thòm nát em ấy tại quát tới hỏi cứ tha chụp luôn không mọi luôn không mọi ấy quát nơi tại hiên tới tiếp theo nhưng từ xa quát món lại nè bởi nhau bên tầng ngay tim mui tầng mặt đó nó hay riêng ấy ở miền tầng ngay tim pi miền ngay tim bay nụ tê hai đầm na xây đường là bao nhiêu nơi để chơi ní chạy tông chỉ môi đường là bao bằng vốn nó có chơi ba mình chọn hai người sống ở con nẹt tầng ở ní cho pua ca tạm nan sẽ đâm vào hôm đó chủng nội ní